បងប្អូនជាងជាងយើងទាំងអស់គ្នាមិនថាជាងមិនថាអ្នកប្រើទេឥឡូវខ្ញុំមានរបស់លេងថ្មីអានេះគឺផលិតផលរបស់ Relight ដែលលេខកូដវា TB09 អាហ្នឹងគឺសម្រាប់យើងធ្វើការតេស្តទៅលើទូរស័ព្ទណាវាចំណេញពេលត្រង់ថាបើសិនជាអ្នកប្រើ iPhone ជាងដែលធ្វើ iPhone ឬមួយក៏ Android ដែលដូច Type C ឬមួយក៏ Lightning អញ្ចឹងណាអញ្ចឹងបើសិនជាទូរស័ព្ទហ្នឹងសាកថ្មអត់ចូលឬមួយក៏ដោតកុំព្យូទ័រអត់ស្គាល់អញ្ចឹងយើងចំណេញពេលត្រង់ថាយើងមិនបាច់ដោះយកមកមើលទេយើងគ្រាន់តែប្រើជើងដោយឧទាហរណ៍របស់ខ្ញុំនេះ Type C អញ្ចឹងប្រើជើង Type C នេះដោតចូលទៅបាទបាទដោតមកវានឹងលោតនេះឃើញភ្លើងអញ្ចឹងវាប្រាប់ថាភ្លើងជើងណានៅមានភ្លើងជើងណាអត់ភ្លើងណាជាធម្មតាបើសិនជាជើងវាល្អនេះវាអត់តែជើង D ដកនេះមួយទេអាហ្នឹងជើងម៉ាស់អញ្ចឹងណាអញ្ចឹងវាលោតភ្លឺទាំងអស់តែបើសិនជាគូសាកហ្នឹងឬមកក៏ទូរស័ព្ទហ្នឹងវាមានបញ្ហាលើគូសាកអញ្ចឹងវាដាច់មួយណាយើងអាចឆែកមើលនៅក្នុង schematic ក្នុងសីមាយើងហ្នឹងយើងអាចធ្វើបានអញ្ចឹងវាចំណេញពេលហើយវាសុវត្ថិភាពទៀតភ្ញៀវក៏អត់យើងមិនបាច់ប្រាប់ភ្ញៀវថាយើងដោះយើងអីញ៉ៃច្រើនគាត់ដោតមកយើងដឹងខូចឡើងណាហ្មងអញ្ចឹងណាហើយតម្លៃវាមហាសែនធូរឯងមួយត្រឹមតែ7ដុល្លារតែប៉ុណ្ណោះបាទ7ដុល្លារតែប៉ុណ្ណោះតែបើឆ្ងាយអាហ្នឹងគឺសេវាខ្លួនឯងអញ្ចឹងណាសូមបញ្ជាក់ប៉ុណ្ណឹងអញ្ចឹងវីដេអូមានតែប៉ុណ្ណឹងទេអរគុណ។